ក្លឹបរថយន្តអបរតគូប្រៃមណ្ឌលគិរីបានប្រពំដង្ហែពានជ័យលាភីលេខ1 Class B ក្នុងព្រឹត្តិការណ៍ប្រណាំងរថយន្ត12 Motor Park និងប្រកាសចូលកាន់តំណែងប្រធានក្លឹបគូប្រៃមណ្ឌលគិរីថ្មីដើម្បីបន្តដឹកនាំក្លឹបឈ្មោះទៅកាន់ព្រឹត្តិការណ៍ប្រកួតកីឡាខ្នាតអន្តរជាតិលោកទូចរស្មីប្រធានក្លឹបរថយន្តអបរតគូប្រៃមណ្ឌលគិរីបានដឹងថាក្បួនរថយន្តអបរតគូប្រៃមណ្ឌលគិរីនិងរថយន្តអ្នកគាំទ្រប្រមាណជា200គ្រឿងនិងអ្នកចូលរួមជិត500នាក់បានធ្វើដំណើរជុំវិញក្រុងសែនមនោរម្យនឹងឈ្មោះទៅទីប្រជុំជនឃុំបូស្រានិងឃុំពូជ្រៃនិងទីលានប្រណាំងរថយន្តអបរត12 Motor Park ក្នុងស្រុកពេជ្រដាដែលចាក់ខុសវិស័យរបស់ក្លឹប4ចំណុចធំធំគឺកីឡាទេសចរមនុស្សធម៌និងបរិស្ថានក្នុងព្រឹត្តិការណ៍ប្រណាំងរថយន្ត12 Motor Park នេះគឺមានការចូលរួមពីក្រុមកីឡាករកីឡាករនីជាតិនិងអន្តរជាតិចំនួន6ប្រទេសចូលរួមប្រកួតរួមមានប្រទេសបារាំងកូរ៉េថៃឡាវវៀតណាមរួមនឹងកម្ពុជាដែលជាម្ចាស់ផ្ទះហើយព្រឹត្តិការណ៍នេះក៏ស្រូបទាញបានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមប្រមាណជា 20,000 នាក់ផងដែរលោកប្រធានក្លឹបរថយន្តអបរតគូប្រៃមណ្ឌលគិរីបន្តថាកាលពីថ្ងៃទី13ដល់ថ្ងៃទី15ខែមករាឆ្នាំ2023ក្លឹបរថយន្តអបរតគូប្រៃមណ្ឌលគិរីបានសហការជាមួយនឹងទីលាន12 Motor Park រៀបចំព្រឹត្តិការណ៍ប្រណាំងរថយន្តអបរតខ្នាតអន្តរជាតិក្រោមប្រធានបទការប្រណាំងរថយន្តសន្តិភាពមណ្ឌលគិរីឆ្នាំ2023ដែលមានប្រទេសជាច្រើនចូលរួមដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្គាល់ពីភូមិសាស្ត្រខេត្តមណ្ឌលគិរីឲ្យមានភាពកាន់តែល្បីល្បាញបន្ថែមទៀត។